ឯកឧត្តមឧត្តមសេនីយ៍ឯកលឹមសុខារស្មីប្រធាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនបានស្នើឲ្យមន្ត្រីនគរបាលដែលទើបទទួលបានការបណ្ដោះបណ្ដាលត្រូវខិតខំយកចិត្តទុកដាក់ធ្វើការស៊ើបអង្កេតបទល្មើសប្រកបដោយជំនាញវិជ្ជាជីវៈការស្នើបែបនេះគ្រាដាលឯកឧត្តមឧត្តមសេនីយ៍ឯកលឹមសុខារស្មីប្រធាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនតំណាងដល់ខ្ពង់ពោះឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអ្នកសវឿនអគ្គស្នងការនគរបាលជាតិអញ្ជើញជាអធិបតីភាពក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលបំពន់ជំនាញស្ដីពីនីតិវិធីប្រមត្តន់និងវិធានការស៊ើបអង្កេតនាល្ងាចថ្ងៃទី16ខែមិថុនាឆ្នាំ2017នៅសាលាប្រជុំនាយកដ្ឋានកណ្ដាលនគរបាលយុតិធ៌ឯកឧត្តមឧត្តមសេនីយ៍ឯកលឹមសុខារស្មីប្រធាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនបានមានប្រសាសន៍ថាវគ្គបណ្ដុះបណ្ដាលបំពន់ជំនាញស្ដីពីនីតិវិធីប្រមត្តន់និងវិធានការស៊ើបអង្កេតពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់ចំពោះមន្ត្រីនគរបាលដែលទទួលការងារអនុវត្តនីតិវិធីប្រមត្តន់និងការស៊ើបអង្កេតអ្វីត្បិតតែវគ្គសិក្សានេះមានរយៈពេលខ្លីក៏ពិតមែនតែវាអាចជួយយើងបានយ៉ាងច្រើនលើផ្នែកចំណេះដឹងដែលយើងជាមន្ត្រីអនុវត្តច្បាប់ក្នុងទូនីតិជាអ្នកស្រាវជ្រាវស៊ើបអង្កេតជាអ្នកផ្ដល់ភស្តុតាងនិងបង្ហាញភស្តុតាងនៅចំពោះមុខច្បាប់និងតុលាការក្នុងឱកាសនោះឯកឧត្តមឧត្តមសេនីយ៍ឯកលឹមសុខារស្មីបានក្រើនរំលឹកដល់ថ្នាក់ដឹកនាំនិងមន្ត្រីនៃនាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនអំពីការងារជំនាញមួយចំនួនដូចជាធ្វើបច្ចុប្បន្នភាពក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនសហគ្រាសនិងគ្រឹះស្ថាននានាធ្វើបច្ចុប្បន្នភាពភ្នាក់ងារសន្តិសុខឯកជនកំពុងបម្រើការងារក្នុងក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនសហគ្រាសនិងគ្រឹះស្ថាននានាពង្រឹងការរៀបចំចុះកិច្ចសន្យារវាងអគ្គស្នងការដ្ឋាននគរបាលជាតិជាមួយក្រុមហ៊ុនសន្តិសុខឯកជនដែលធ្វើសកម្មភាពពុំទាន់បានចុះកិច្ចសន្យាបកវគ្គបណ្ដុះបណ្ដាលភ្នាក់ងារសន្តិសុខឯកជនឲ្យមានជំនាញវិជ្ជាជីវៈច្បាស់លាស់កសាងភ្នាក់ងារផ្ដល់ព័ត៌មាននៅតាមបណ្ដាក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនសហគ្រាសនិងគ្រឹះស្ថានព្រមទាំងមហាជនចាត់បញ្ជូនមន្ត្រីប្រចាំការតាមបណ្ដាក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនដើម្បីសហការក្រាបសភាពការតាមគោលដៅនិងជួយអន្តរាគមន៍សម្របសម្រួលទៅអាជ្ញាធរឬសមត្ថកិច្ចមូលដ្ឋានដើម្បីជួយដោះស្រាយករណីអសកម្មនានាដែលកើតមានឡើងតាមគោលដៅនីមួយៗនៅរាល់ហេតុការណ៍កើតឡើងពាក់ព័ន្ធសន្តិសុខឯកជន។